Ok, so stay mong phone offនេះស្វាគមន៍មកកាន់ channel របស់ខ្ញុំខ្ញុំសូមណែនាំបងប្អូនអំពីរបៀបឆាយឡាន Mazda CX-6 នៅកិច្ចនេះទូទៅដូចគ្នាតែអត់ខុសគ្នាជាមួយខ្ញុំបើកប្រអប់នេះមកប្រអប់ភ្លើងមកយើងវាសាខ្ញុំចាក់សោទេនេះខ្ញុំបើកប្រអប់វាមកតមកខ្ញុំយកអាខ្សែខាងក្រៅសិនអូខេដាក់តាមប្រឡោះចឹងមកនេះគឺខ្សែវាតមកយើងបើកភ្លើងកុំតាក់នេះមកអូខេជិនចេញសញ្ញាពណ៌ខៀវតមកយើងទៅនេះបើកអានេះរបស់យើងហ្នឹងនេះជាងបើកចេញឃើញទេតយើង unlock សិនអូខេនេះគឺជាភ្លើង DC ក៏ឆាយហើយនឹងភ្លើង AC ភ្លើងក្នុងផ្ទះតមកយើងអូសអាខ្សែមិញហ្នឹងរបស់យើងនេះណាបើយកវាបងប្អូនធ្វើពេលដើរធ្វើម៉េចទៅមកកុំឲ្យខ្សែអានេះវាពន់គ្នាអញ្ចឹងយើងធ្វើម៉េចយើងមកខ្សែពន់គ្នាយើងទៅលាវាទៅស្រួលបួចអញ្ចឹងណាអូខេហើយយកឡើងយើងដោះក្របខ្មុំនេះមកនេះដោះខ្មុំហើយអានេះនៅខាងលើហើយយើងបើកខ្មុំខាងនេះយើងមូលវាមកទីអញ្ចឹងតោះយើងធ្វើការសុកចូលមកអូខេសូចូលមិនចាំបាច់ចុចទេសូចូលអូខេតមកទៀតយើងត្រូវឥឡូវតដំណើរការគេអត់ដំណើរការវានៅ0ឡើយជឿខ្ញុំមានការមួយទៀតយើងមានការដូចមួយដើម្បីយើងធ្វើការបោះលើវាទៅជឿវាដឹងដំណើរការអូខេតោះទៅក្នុងឡានដំណើរការអូខេធ្វើការបោះមកអូខេយើងមើលក្នុងឡានរបស់យើងគឺវាសាកថ្មហើយនេះកំពុងតែឆាចរបស់គឺសញ្ញាវាកំពុងតែឆាចថ្មនេះឡើងពុំ 33% វាកំពុងធ្វើការសាកហើយសាកអូខេអរគុណច្រើនបងប្អូនអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូបន្តទៀត